រដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកលោកអេនតូនីប្លីនខិននិងលោកវ៉ាងយីទីប្រឹក្សារដ្ឋនិងជារដ្ឋមន្ត្រីការបរទេសចិនបានពិភាក្សាគ្នាតាមទូរស័ព្ទនៅថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2021អំពីការរៀបចំកិច្ចប្រជុំកំពូលពីរចម្ងាយរវាងប្រធាននាយដ្ឋប្រៃអាមេរិកលោកជូបៃដិននិងប្រធាននាយដ្ឋប្រៃចិនលោកស៊ីជីងពីងដែលគ្រោងធ្វើនៅថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2021នៅក្នុងជំនួបតាមទូរស័ព្ទរវាងរដ្ឋមន្ត្រីការបរទេសនៃប្រទេសមហាអំណាចទាំងពីរក៏បានលើកឡើងផងដែរនៅបញ្ហាដ៏រសើបដែលជាហេតុផលចម្បងមួយធ្វើឲ្យអាមេរិកចិនមានភាពតានតឹងនឹងគ្នានោះគឺបញ្ហានៅដែនកោះតៃវ៉ាន់ Global Times ចេញផ្សាយនៅថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2021លោកវ៉ាងជីបានសង្កត់ធ្ងន់ទៅលើសារៈសំខាន់នៃការជួបពិភាក្សាគ្នារវាងមេដឹកនាំនៃប្រទេសទាំងពីរនិងបានព្រមមានសហរដ្ឋអាមេរិកកុំឲ្យគ្រប់គ្រងឯករាជ្យភាពតៃវ៉ាន់ផងដែរលោកវ៉ាងបានសម្ដែងនៅការប្រឆាំងចំពោះពាក្យពេចន៍និងអាកប្បកិរិយាខុសឆ្គងរបស់អាមេរិកកាលពីពេលថ្មីៗនេះទាក់ទងទៅនឹងបញ្ហានៅកោះតៃវ៉ាន់និងបញ្ជាក់ឡើងវិញនៅគោលជំហរដ៏មឹ
ថាឯករាជ្យភាពតៃវ៉ាន់គឺជាការគំរាមកំហែងដ៏ធំបំផុតចំពោះសន្តិភាពនិងស្ថិរភាពនៅក្នុងច្រកសមុទ្រតៃវ៉ាន់ហើយការសមគំនិតគ្នានឹងការគ្រប់គ្រងណាមួយសម្រាប់កងកម្លាំងបំបែកខ្លួនគឺជាការរំលោភលើសន្តិភាពនៅក្នុងច្រកសមុទ្រហើយនឹងទទួលផលវិបាកពីសកម្មភាពរបស់ខ្លួនលោកបានសង្កត់ធ្ងន់ថាប្រសិនបើអាមេរិកពិតជាចង់ការពារសន្តិភាពនៅទូទាំងច្រកសមុទ្រតៃវ៉ាន់អាមេរិកគួរតែប្រឆាំងយ៉ាងម៉ឺងម៉ាត់និងដាច់ខាតចំពោះទង្វើផ្ដាច់ខ្លួនណាមួយគោរពការប្រាជ្ញាចិត្តយ៉ាងម៉ឺងម៉ាត់របស់ខ្លួនដែលបានធ្វើឡើងនៅក្នុងសេចក្តីថ្លែងការណ៍រួមចិនអាមេរិករួមមានការអនុវត្តគោលនយោបាយចិនតែមួយនិងបញ្ឈប់ការបញ្ជូនសញ្ញាខុសទៅកាន់កងកម្លាំងបបាយខ្លួនបញ្ហានៅតៃវ៉ាន់ដដែលតែរដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកលោកអែនតូនីប្លីនខេនបានលើកឡើងផ្ទុយពីនេះប្រភពពីក្រសួងការបរទេសឲ្យដឹងតាមរយៈសេចក្តីថ្លែងការណ៍ថាលោកអែនតូនីប្លីនខេនបាននិយាយជាមួយរដ្ឋមន្ត្រីការបរទេសចិនលោកវ៉ាងយីហើយបានសម្ដែងនូវការព្រួយបារម្ភទាក់ទងទៅនឹងការបន្តដាក់សម្ពាធយោធាសម្ពាធការទូតនិងសេដ្ឋកិច្ចរបស់ចិនប្រឆាំងនឹងកោះតៃវ៉ាន់លោកបានជំរុញឲ្យទីក្រុងប៉េកាំងចូលរួមនៅក្នុងកិច្ចសន្ទនាដ៏មានអត្ថន័យដើម្បីដោះស្រាយបញ្ហាឆ្លងច្រកសមុទ្រដោយសន្តិវិធីនិងក្នុងលក្ខណៈមួយដែលស្របទៅតាមបំណងប្រាថ្នានិងផលប្រយោជន៍ដ៏ល្អបំផុតរបស់ប្រជាជននៅលើកោះតៃវ៉ាន់គូជំរាបជូនថាទំនាក់ទំនងរវាងប្រទេសមហាអំណាចសេដ្ឋកិច្ចធំជាងគេទាំងពីររបស់ពិភពលោកនេះបានធ្លាក់ចុះកាន់តែយ៉ាប់យ៉ឺនដោយក្រៅតែពីបណ្ដាលមកពីបញ្ហាពាណិជ្ជកម្មសិទ្ធិមនុស្សនិងសមុទ្រចិនខាងត្បូងមួយផ្នែកទៀតក៏ដោយសារតែជំហរផ្សេងគ្នាចំពោះបញ្ហានៅតៃវ៉ាន់អាមេរិកពុំមានទំនាក់ទំនងការទូតផ្លូវការជាមួយកោះតៃវ៉ាន់ទេតាំងតែពីទីក្រុងវ៉ាស៊ីនតោនបានប្តូរមកទទួលស្គាល់ទំនាក់ទំនងការទូតជាមួយនឹងទីក្រុងប៉េកាំងនៅក្នុងឆ្នាំ1979ក៏ប៉ុន្តែអាមេរិកនិងតៃវ៉ាន់ត្រូវបានចងភ្ជាប់ដោយទំនាក់ទំនងការពីមួយដែលអាមេរិកត្រូវតែផ្តល់ឲ្យកោះតៃវ៉ាន់នៅមជ្ឈបាយដើម្បីការពារខ្លួនទូយ៉ាងដូចជាសព្វាវុធដើម្បីពង្រឹងវិស័យការពារជាតិជាដើមដែលធ្វើឲ្យចិនមិនពេញចិត្តប្រទេសចិនចាត់ទុកកោះតៃវ៉ាន់ជាខេត្តមួយរបស់ខ្លួនប៉ុណ្ណោះដោយគ្មាននរណាអាចបំបែកបានឡើយហើយមិនពេញចិត្តនឹងប្រទេសណាមួយចូលទៅពាក់ព័ន្ធដោយផ្ទាល់ជាមួយតៃវ៉ាន់ទេជាពិសេសគឺអាមេរិកតែម្ដងចិនមិនបោះបង់ចោលជំរឿនយោធាឡើយប្រសិនបើតៃវ៉ាន់ហ៊ានប្រកាសតាំងខ្លួនជារដ្ឋឯករាជ្យនោះយ៉ាងណាមុននឹងឈានទៅអន្តរាគមន៍យោធាចិននឹងខិតខំប្រឹងប្រែងបង្រួបបង្រួមតៃវ៉ាន់ឲ្យคลายទៅជាចិនតែមួយដោយសន្តិវិធីតែកាលពីពេលថ្មីៗកន្លងទៅនេះក្រោយចិនបញ្ជូនយន្តហោះយោធាធុនធ្ងន់ទៅបំពេញដែនអាកាសកោះតៃវ៉ាន់អាមេរិកបានប្រកាសម្ដងហើយម្ដងទៀតថានឹងជួយការពារតៃវ៉ាន់ប្រសិនបើចិនបើកការវាយប្រហារត្បិតសហរដ្ឋអាមេរិកមិនគាំទ្រឡើយចំពោះការដោះស្រាយចំនួនទ្វេភាគីដោយពុំមានការព្រមព្រៀងពីភាគីម្ខាងទៀតឬហៅថាជាសកម្មភាពឯកតោភាគីទន្ទឹមនឹងនោះដែរអាមេរិកនៅតែគោរពតាមគោលការណ៍ចិនតែមួយសេចក្តីថ្លែងការណ៍មានភាពបត់បែនពេលខ្លះក៏ទន់ភ្លន់ផ្ទុយពីសកម្មភាពដែលមានការបង្កហេតុការណ៍តែខ្លាំងឡើងបានធ្វើឲ្យមានភាពមិនប្រកបប្រជាការតែច្រើនអំពីគោលនយោបាយរបស់អាមេរិកនេះបើតាមលោកលូសៀងអ្នកស្រាវជ្រាវនៅរាជបណ្ឌិតសភាវិទ្យាសាស្ត្រសង្គមចិនបានប្រាប់ Global Times